ហេប្រិមិត្តកំពុងតែឃ្លានមែនទេអោះនាំអារម្មណ៍ប្រិមិត្តប្រញាប់អាហារឥណ្ឌានៅតាមផ្លូវវិញម្ដងអាហារនៅទីនេះមានស្ទើរតែគ្រប់មុខអ្នកលក់ក៏មានបទពិសោធន៍នឹងជំនាញខ្លាំងដែរមើលចុះរូបរាងគាត់ក៏ស្រស់ស្អាតពាក់ក្រវិលក៏សែនសមហើយអ្វីដែលសំខាន់គឺគាត់មានអនាម័យខ្លាំងណាស់មើលចុះគាត់លាងដៃនៅក្នុងទឹកសម្លតែម្ដងបាយតែមើលភេសជ្ជៈវិញត្រូវបានចម្រោះដោយក្រណាត់ខោកញ្ចាស់សល់ពីដូនតាគាត់ចាក់
មជាតិពិតពិតកាត់ដោយដៃដ៏ស្រស់ស្អាតសាច់សខ្ចីលាបថ្នាំកញ្ចក់ពណ៌លឿងទៀតផងអតិថិជនទាំងឡាយដែលបានពិសារអាហារនៅទីនេះហើយមុខមិនសូវស្រស់ទេពីព្រោះមាត់រវល់ទំពាអាហារដ៏ឈ្ងុយឆ្ងាញ់នេះខ្លាំងពេករួចចិត្តរឿងកំពុងតែញ៉ាំហើយអស់ទឹកជ្រលក់មែនទេកំភៃអាចថែមបានព្រោះទឹកជ្រលក់មានឡើងមួយកាដុងពិតជាឆ្ងាញ់ខ្លាំងណាស់ហើយមហូបដែលមើលទៅគួរឲ្យស្រក់ទឹកមាត់មួយនេះវិញធ្វើឲ្យមានរូបរាងដូចជាអាចអណ្ដែតទឹកក៏ប៉ុន្តែពិតជាមានរសជាតិឈ្ងុយឆ្ងាញ់ជក់មាត់ញ៉ាំហើយចង់ញ៉ាំទៀតគ្រឿងផ្សំរបស់វាគឺទឹកកកមួយដុំស្មៅហើយនិងអំពិលមហូបមួយនេះគឺយើងអាចយកទៅជ្រលក់ជាមួយនឹងនំប៉័ងបាននឹងជួយបន្ថែមរសជាតិឲ្យលោកអ្នកក្អួតកាន់តែលឿនរសជាតិពិតជាឆ្ងាញ់ខ្លាំងមើលចុះរហូតដល់លិតចានអ្នកលក់ពិតជាមានសមត្ថភាពពហុជំនាញដោយប្រើដៃតែពីររបស់គាត់កាន់លុយផងអេសគូតផងកាន់នំប៉័ងដាក់ឲ្យភ្ញៀវផងលូកដៃដួសទឹកសម្លឲ្យភ្ញៀវញ៉ាំផងដោយដែលខ្ញុំបាននិយាយរាប់តាំងពីដើមគាត់គឺជាមនុស្សមានអនាម័យខ្លាំងណាស់នៅពេលដែលប៉ះអ្វីក៏ខ្វះគឺគាត់តែងតែលូកដៃលាងចូលទៅក្នុងទឹកសម្លនោះមើលទៅញើសនៅលើដៃរបស់គាត់ដែលកំពុងតែស្រក់ចូលឆ្នាំងតក់តក់បង្ហាញថាគាត់ជាមនុស្សសកម្មនៅក្នុងការងារបំផុតតើមានម្ហូបប៉ុន្មានមុខទៀតដែលយើងគួរតែញ៉ាំម្ហូបមួយមុខនេះគឺមានរូបរាងដូចជាកំបោតឆ្កែនិងលាមកកូនក្មេងហើយរសជាតិវាក៏មិនខុសពីនេះដែរខ្ញុំពិតជាស្រឡាញ់ដៃដ៏សោះខ្ចីរបស់គាត់ដែលចាប់កាន់នៅម្ហូបទាំងនេះខ្លាំងណាស់នេះគឺជាសម្លការីត្រជាក់ដែលដាក់ classe ដោយទឹកកកពីរដុំគ្របជាមួយនឹងក្រពោតនិងទឹកស្ករសបន្ថែមជាមួយនឹងកំអែលដៃដ៏ស្រស់ស្អាតរបស់គាត់អ្នកណាអ្នកណាឃើញហើយក៏លេបទឹកមាត់ចង់មកញ៉ាំដែរដូច្នេះបើសិនជាប្រិមត្តចង់មកញ៉ាំកុំភ្លេចហៅគ្នាបាន3នាក់ឡើងទៅនឹងទទួលការបញ្ចុះតម្លៃពិសេស